តពន់នឹងការឃោសនាយោងតាមប្រកបដិជនគឺថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈហើយថ្ងៃនេះជាថ្ងៃចុងក្រោយនៃដំណាក់កាលនៃការឃោសនាបោះឆ្នោតក្នុងនោះខ្ញុំសូមជម្រាបថាគណៈបកទាំង4ដែលបានទទួលស្គាល់ការចុះបញ្ជីនឹងដាក់បេក្ខជនប្រកួតប្រជែង នៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរួមមានគណៈបកប្រជាជនកម្ពុជាគណៈបច្ឆន្តខ្មែរគណៈបហ៊ុនសំពេចនិងគណៈបកម្លាំងជាតិគឺបានធ្វើសកម្មភាពឃោសនានៅភូមិភ្នាក់គ្រប់ភូមិទាំង8បាទរូបភាពនៃការឃោសនាគឺទៅតាមផលិតភាពនិងទៅតាមអ្វីដែលជាការក្រុងតុករបស់គណៈបមានការ ហ <tiếng> uh, like ើយដងហាយក like ្ប so right uh, ួនឃោសនាមានការចាក់មេក្រូជួបប្រជុំនៅតាមទីស្នាក់ការនៃគណៈបទនយោបាយរៀងរៀងខ្លួនហើយក៏មានការចូលរួមជាមួយនឹងគណៈទីរបស់កោជបកគណៈទីស្មារភាពដោយកោជបមានការចាក់ផ្សាយនៅលើទូរទស្សន៍ជាតិកម្ពុជា មានការផ្សាយទៅតាមវិទ្យុជាតិហើយក៏ច្បាប់ក៏មានបោះពុំជាព្រឹត្តិកម្មស្ដីពីគោលនយោបាយនៃគណៈបកនយោបាយទាំង4ដែលលោកបានទទួលការចុះបញ្ជីប្រគួតប្រជែងនៅក្នុងគណៈកម្មការជាតិទទួលការបញ្ចោតផងដែរដំណើរការឃោសនារហូតដល់ថ្ងៃចុងក្រោយអាចនិយាយបានថា ជាការកោសនាដែលមានស្តាប់ធ្នាប់មានអសម្បសម្ក្នុងរបៀបរៀបរយល្អទាំងការហែកបួនទាំងការធ្វើសកម្មភាពកោសនាឲ្យបច្ចៈថាសូមបច្ចៈថាកោជមបមិនទៅទួលបាននៅបណ្ដឹងណាមួយក្នុងអំណងពេលនៃការកោសនានោះទេដោយឡែកមានសកម្មភាពមួយណាជាការបំផិតបំភ័យ គម្រាមទៅលើអង្គបោះឆ្នោតណាហើយកោជបក៏បានចេញសេចក្តីប្រកាសព័ត៌មានជាសាធារណៈផងដែរដើម្បីឲ្យបញ្ឈប់នៅរលការធ្វើសកម្មភាពក្រុមហ៊ុនម្ភៃឬក៏គម្រាមរំល وب សិទ្ធទៅដល់អង្គបោះឆ្នោតនៃគណៈបកនយោបាយមួយជាយន្តការប្រសិនបើកោជប ប្រកាសជូនជាសាធារណៈហើយសម័យខ្លួនឬក៏សម័យកណបណារដែលអឺលោកធ្វើសកម្មភាពហោះព្រំដែនកំណត់គឺបើមានពាក្យបណ្ដឹងក៏ចូលបងនឹងធ្វើការស៊ើបអង្កេតបន្ថែមឈ្មោះទៅរកការបាល់សម្រាការឬក៏អឺធ្វើការដាក់ពីនៃដាក់ទស្សនទៅលើកម្រិតដែល អាចនឹងគ្រប់ឃើញថាធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតក្នុងកម្រិតណាដែលយកច្បាប់បទវិញ្ញាណនឹងនីតិវិធីនៃការបោះឆ្នោតជាគោលបាទសរុបទៅការខុសឆ្នោតរបស់ឆ្នោតជ្រើសតាំងសមាជិកគ្រឹតសភារនីតិកាលទី5នេះគឺអានយោបាយបានថាប្រព្រឹត្តទៅដោយរលូនមានស្នាប់ធ្នាប់មានសុខសวัสดิភាពនិងមានការអបអារពីប្រជាពលរដ្ឋបាទក្នុងចំណោមភូមិពេ ແລງ8ກໍចូលបໍຈັດຈိုင်းຊີ8ມົນດົນក្នុងການបោះឆ្នោតនឹងមាន33ការិយាល័យបោះឆ្នោតនឹងរອບឆ្លက်ឆ្នោតបាទ